បាទមកដល់ផ្ទះយប់ល្មមបាទតម៉ៃក៏សូមគ្រប់ជំរាបសួរចំពោះបងប្អូនដែលជាសប្បុរសជនទាំងអស់ព្រមទាំងទស្សនិកជនទាំងអស់បាទតែងតែជួយគាំទ្រនៅ UKKK Channel ព្រមទាំង Channel របស់ពូវុតព្រមទាំងពូតៈផងដែរបាទហើយថ្ងៃនេះខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់រស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina ក៏មានសេចក្តីបិតិសោមនស្សរីករាយយ៉ាងក្រៃលែងបាទចំពោះទឹកចិត្តបងប្អូនដែលជាសប្បុរសជនព្រមទាំងបងប្អូនទាំងអស់គ្នាតែងតែជួយចូលមកគាំទ្រនៅ Channel របស់ខ្ញុំនិងផ្នែកគំនិតខ្លះៗដែលជាសេចក្តីល្អចែករំលែកនៅសេចក្តីសុខទៅដល់បងប្អូនដែលជាខ្មែររបស់យើងរស់នៅឯមាតុប្រទេសបាទហើយខ្ញុំបាទទើបតែបង្កើតនៅ Page ថ្មីជាមួយនឹងរាវុធហើយនឹងសុភាពគឺ Page សុភាពបាទហើយ Page នោះមានឈ្មោះថា Charity Work ហើយចែករំលែកសេចក្តីសុខបាទបងប្អូនទាំងអស់គ្នាបានឃើញ Page នេះក៏សូមជួយ Like ជួយ Share ផងបាទជាប្រយោជន៍រួមជាសាធារណៈទាំងអស់ដើម្បីជួយរំលែកនៅសេចក្តីទុក្ខសោកគាត់កំពុងតែទទួលហើយនឹងចែករំលែកនៅសេចក្តីសុខទៅដល់ពួកគាត់បាទទោះបីបងប្អូនមិនបានចេញនៅថវិកាក្តីបាទបើបងប្អូនមានការគាំទ្រជួយចុច Like ឬក៏ Share នេះគឺ 100% គឺបងប្អូនទាំងអស់គ្នាគឺបានជួយគាំទ្រហើយបាទដោយសារថវិកាទាំងអស់នេះយើងរកបានដោយលំបាកបងប្អូនយើងខ្លះក៏មានភាពលំបាកនៅក្នុងការរស់នៅហើយនឹងការបងបៀលហើយបងប្អូនខ្លះទៀតក៏ធូរបន្តិចបន្តួចអញ្ចឹងទៅណាហើយខ្ញុំក៏សូមជម្រាបបងប្អូនទាំងអស់គ្នាផងដែរបាទ Channel UKKK Share Channel របស់ខ្ញុំនេះពុំមានអ្នកដែលមានបាទមកមើលទេព្រោះអីអ្នកមានគឺមានកំណត់ផ្សេងពីយើងគឺគិតតែរឿងប្រមូលនៅចំនួននៃថវិកាគឺចំនួននៃទឹកប្រាក់មិនមែនជាទឹកលុយអ្នកដែលបងប្អូនទាំងអស់គ្នាតែងតែមកទស្សនានៅ Channel UKKK Share Channel របស់ខ្ញុំនេះគឺបងប្អូនទាំងអស់គ្នានោះគឺអ្នកមានទឹកចិត្តដូចបងស្រី Yellow Cat អីជាដើមនឹងហើយនឹងបងប្អូនយើងទាំងអស់គ្នាខ្ញុំបាទក៏សូមអធិស្ឋានមិនបានចាំឈ្មោះបងប្អូនទាំងអស់គ្នាទេបាទហើយសត្វតែអ្នកមានទឹកចិត្តបាទទឹកចិត្តនេះគឺល្អក្រៃលែងឧត្តុងឧត្តមក្រៃលែងបាទទឹកលុយគឺអ្នកដែលមានទឹកលុយមិនថាតែប្រទេសយើងទេគ្រប់ប្រទេសទាំងអស់ព្រមទាំងនៅក្នុងសហរដ្ឋអាមេរិកនេះជាដើមបាទអ្នកដែលមានទឹកលុយគឺច្រើនណាស់បាទប៉ុន្តែมันអាចមានទឹកចិត្តมันអាចមើលឃើញនៅសេចក្តីទុក្ខវេទនារបស់ពួកគាត់ដែលគ្មាននៅឱកាសហើយចាស់ជរាអីជាដើមបាទគឺថាគាត់រស់នៅដោយលំបាកនៅក្នុងជីវិតរបស់គាត់គាត់មិនមែនមិនខំទេបាទគាត់ខំខ្លាំងណាស់បាទដូចលោកយាយរើសអេតចាយដែលខ្ញុំឲ្យចៅគាត់$5ឲ្យសុភាពបានទៅយកនៅអំណោយនៃសប្បុរសជនផ្សេងផ្សេងយកទៅជូនគាត់បាទគាត់មិនមែនមិនខំទេបាទគាត់ខំខ្លាំងណាស់ប៉ុន្តែជីវិតទាំងអស់នេះខ្ញុំពិសោធន៍រួចហើយបាទខ្ញុំជិត60ហើយគឺថាខ្ញុំប្រឹងខ្លាំងណាស់ប៉ុន្តែគ្មាននៅឱកាស
ណាអាចរើរួចបានបាទទោះបីជីវិតខ្ញុំឥឡូវក៏ដោយបងប្អូនមើលឃើញឡានខ្ញុំធ្លាក់ដបូលគឺជីវិតខ្ញុំគឺរស់ជាធម្មតាទេគ្រាន់តែស្រុកនេះបងប្អូនយើងទាំងអស់គ្នាដឹងហើយថាយើងសប្បាយសុបាយប៉ុន្តែជីវភាពបើដូចជាអ្នកមានតែគំនិតប្រភ្នត់គំនិតប្រមូលនៃទឹកលុយនោះគឺមិនមានទេបាទខ្ញុំប្រមូលមិនបានទេគឺបានមកពោះរស់មកគេហើយដោយសារខ្ញុំធ្វើនេះគឺពុំមាននៅថវិកាចំណូលទេបាទហើយក៏មិនមាននៅពេលវេលាទាំងយប់ទាំងថ្ងៃត្រូវលះបង់ហើយក៏ត្រូវបានទទួលនៅការរិះគន់តិចទៀនផងដែរហើយក៏ធ្ងន់ជាងនឹងក៏ជាទៅបាទហើយលក្ខណៈទាំង3នេះក៏បងប្អូនយល់ចូលចិត្តជួយនៅកិច្ចការជួយទៅដល់ខ្មែរជួយបង្កើតមុខរបរកូនក្មេងអាណាថាចាស់ជរាក៏សូមបងប្អូនទំនាក់ទំនងខ្ញុំបាទគឺម៉ៃកមុកឬក៏មុកសំអល់ដែលមានលេខទូរស័ព្ទ 980-636-3734 រឿងនេះគឺជាការលះបង់បាទដោយទឹកចិត្តអាណិតអាសូរប្រកបទៅដោយមេត្តានិងករុណាមេត្តាគឺមានភាពអាណិតទៅដល់ពួកគាត់នៅបំណងនៃគាត់ចង់បាននៅសេចក្តីសុខករុណាគឺជួយរំលែកបាទនៅសេចក្តីទុក្ខគាត់កំពុងតែរងទុក្ខវេទនាយើងនៅភ្ជុំបិណ្ឌបាទយើងទៅវត្តដើម្បីយកចង្ហាន់ប្រគេនដល់ព្រះសង្ឃព្រះភិក្ខុសង្ឃបាទហើយជាព្រះសម្មតិសង្ឃដើម្បីឧទ្ទិសនៅសេចក្តីល្អនោះជូនទៅដល់ញាតិរបស់យើងដែលបានចែកឋានរំលែកខន្ធទៅកាន់បរលោកនាយដើម្បីឲ្យបានទទួលនៅអត្ថមនុញ្ញផលទាំងអស់នេះដែលយើងបានឧទ្ទិសជូនទៅដល់គាត់ប៉ុន្តែរឿងនោះជារឿងអត់ដឹងអ្នកណាក៏អត់មាននរណាដឹងទេប៉ុន្តែយើងមិនត្រូវឈប់ធ្វើទេសូម្បីអត់ដឹងក៏យើងមានទឹកចិត្តដើម្បីធ្វើដែរបាទចុះអ្នកដែលគ្មាននៅឱកាសអ្នកដែលពិការអ្នកដែលមានជំងឺផ្សេងផ្សេងដូចជាក្មួយពេជ្រអីជាដើមដូចជាអ្នកដែលបានស្ដិតនៅខ្សែវីដេអូពិតពិតនៃជីវិតពិតរបស់គាត់ចែកជូនទៅដល់បងប្អូនទស្សនាកំពុងតែរងទុក្ខបាទហើយនៅជាមនុស្សសុទ្ធហើយយើងឲ្យនំប៉័ងគាត់មួយឲ្យបាយមួយកញ្ចប់ដូចទៅតែចែកបាយថ្មីថ្មីនេះបាទគាត់កំពុងតែត្រេកឃ្លានហើយសាច់ភ្លើងមាន់មួយនោះគឺដល់គាត់យ៉ាងពិតប្រាកដយើងច្បាស់ 100% មែនណាអ្នកធ្វើការនៅស្រុកខ្មែរក៏ក្រៃលែងគឺបុគ្គល2នាក់នេះគឺខ្ញុំស្វែងរកបានដោយលំបាកបាទលំបាកក្រៃលែងគឺពូវុតហើយនឹងភេងសុភាពបាទរវុតឈ្មោះរៀលវាសនាបាទប៉ុន្តែខ្ញុំហៅតែរវុតទេឈ្មោះគាត់គឺ last name គាត់ real ឈ្មោះគាត់វាសនាខ្ញុំហៅរវុតហើយសុភាពនេះគឺភេងសុភាពយ៉ាងឈ្មោះពិតប្រាកដក្មេងនេះគឺពិបាករកណាស់ខ្ញុំរកបានដោយកម្រពីអ្នកនេះទើបខ្ញុំហ៊ានយកកិត្តិយសខ្ញុំមកដើម្បីផ្សព្វផ្សាយរឿងនេះមិនមែនជារឿងធម្មតាទេទេណាគឺត្រូវយកកិត្តិយសមកបដូរបាទតើអ្នកទាំងអស់នោះមានពងក្នុងស្រូវសាងស៊ីស្រូវឬទេប៉ុន្តែមាននេះអត់ចេះស៊ីស្រូវមែនរកបានដោយកម្រណាស់បាទក្រក្រក្រៃលែងចឹងហើយទើបខ្ញុំយកនៅកិត្តិយសមុខមាត់របស់ខ្ញុំប៉ុន្តែមុខមាត់ខ្ញុំបងប្អូនអស់គ្នាមិនស្អាតទេណាតែម៉ៃនេះគឺម៉ៃកុំមកឬសំអល់មកអត់ស្អាតទេប៉ុន្តែខ្ញុំមានទឹកចិត្តបាទសមៅសមៅសមៀមសមាមវាដែលស្កើអស់ទៅហើយបាទ
ខ្ញុំមិនយកនៅមុខមាត់ទេបាទខ្ញុំយកនៅទឹកចិត្តនិងខ្ញុំបាទម្ដងទៀតក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងបាទដោយឲ្យនៅសិរិសាអរគុណទៅដល់បងប្អូនដែលជាសប្បុរសទាំងអស់ដែលមានទឹកចិត្តល្អល្អបាទជួយគាំទ្រទៅដល់ខ្ញុំបាទព្រមទាំងបងប្អូនដែលជាទស្សនិកជនជួយ view ជួយ share ជួយ like នៅខ្សែវីដេអូនេះផ្សព្វផ្សាយឲ្យបានទូលំទូលាយទៅដល់បងប្អូនយើងបានទស្សនាបាទក៏សូមអរគុណច្រើនបាទអរគុណច្រើនដោយហេតុខ្ញុំពាក់មួកនេះសក់វាកញ្ញេងកញ្ញាងជាហេតុផលដ៏ត្រឹមត្រូវបាទមួយទៀតក៏វាជាខែតិចបាទព្រោះសក់ខ្ញុំកញ្ញេងកញ្ញាងណាហើយក៏អត់មានសក់ផងបាទហើយនៅស្រុកនេះគឺជាការគោរពមិនជាបញ្ហាបាទយើងដឹងហើយនៅទីនេះបាទម្ដងទៀតក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងបាទចំពោះទឹកចិត្តគឺទឹកចិត្តនេះក្រៃលែងណាបងប្អូនបើយើងមិនមានទឹកចិត្តប្រកបទៅដោយមេត្តាក្នុងការអាណិតអាសូរយល់នៅបំណងនៃគាត់ចង់បានសេចក្តីសុខមិនយល់អំពីការទទួលនៅសេចក្តីទុក្ខរាល់ថ្ងៃគឺករណាគឺយើងមានការចែករំលែកសេចក្តីសុខគឺយើងមានករណាដោយម្ដេចដោយព្រះដ៏មានពុទ្ធិលោកមាននៅមហាតិគុណ3យ៉ាងនៅក្នុងនមោតស្សភគវតោបាទព្រះអង្គគឺប្រកបទៅដោយវិសុទ្ធិគុណមហាករណាតិគុណនិងបញ្ញាតិគុណបាទគឺក្នុងនេះគឺក្នុងគុណដ៏ធំធំរបស់ព្រះដ៏មានពុទ្ធិបាទហើយនៅទីនេះគឺករណានេះមានន័យថាយកនៅសេចក្តីទុកអ្នកដតីទៅចោលដោយខ្ញុំជួយប្អូនស្រីដែលរែកអំរែកនំបញ្ចុកអស់ជាច្រើនឆ្នាំជិត20ឆ្នាំគឺនេះជួយរំលែកយកនៅសេចក្តីទុកនេះចោលបានយ៉ាងពិតប្រាកដយល់អំពីសេចក្តីទុកគឺរំលែកយកនៅសេចក្តីទុកនោះទៅចោលបាត់ស្ងាត់ជ្រាបគឺអំរែកដែលគាត់រែកអស់ជាយូរឆ្នាំនោះត្រូវបាត់ហើយត្រីឃ្លានក៏ត្រូវបាត់អ្នកដែលថាកំពុងតែត្រីឃ្លានហើយដូចលោកយាយចាស់ចាស់ទៀតហើយអាណត្តិគាត់ណាស់ហើយក្មេងកំព្រីកំព្រាខ្ញុំក៏គ្មានលទ្ធភាពអ្វីធំដុំគ្រាន់តែមានទឹកចិត្តនិងថវិកាខ្ញុំបន្តិចបន្តួចព្រមទាំងបងប្អូនដែលជាសប្បុរសជនទាំងអស់គាត់យល់អំពីរឿងនេះហើយគាត់ជឿជាក់ចំពោះខ្ញុំជាពិសេសបងរីអរគុណបងរីច្រើនណាស់ហើយបងឡៅច័ន្ទបាទបងឡៅច័ន្ទហើយនិងបងប្អូនដែលជាសប្បុរសជនទាំងអស់គឺបងលីហេងបងលីហ៊ួនហ្នឹងហើយនឹងបងធឿនលីមជាដើមបងប្អូនទាំងអស់គ្នាបងលីហ៊ួននិងបងហ៊ឿនលីមបាទអរគុណហើយទាំងអស់គ្នាហ្នឹងបាទខ្ញុំអត់បានចាំឈ្មោះភាកច្រើនបាទអរគុណច្រើនដោយទឹកចិត្តនេះខ្ញុំសែនមានសេចក្តីត្រេកអរបាទក្រៃលែងគឺមានសេចក្តីបេតិសោមនស្សរីករាយរាល់យប់ថ្ងៃខ្ញុំតែងតែគិតថាតើខ្ញុំមានវិធីអ្វីដើម្បីជួយរំលែកនូវសេចក្តីទុក្ខរបស់គាត់កំពុងតែរងទុក្ខវេទនាយ៉ាងនេះបាទដូចជាប្អូនដនជាដើមដូចជាប្អូនម៉ៅជាដើមឥឡូវហ្នឹងគឺបានបងរីជួយយ៉ាងក្រៃលែងបាទបងរីជួយបងជួយផងបងជួយបងជួយក្រៃលែងឲ្យខ្ញុំតែងតែនឹកអាណិតទៅដល់ពួកគាត់ប៉ុន្តែលទ្ធភាពជាថវិកាទឹកទឹកលុយខ្ញុំអត់មានបាទគឺមានតែទឹកចិត្តអញ្ចឹងបាទខ្ញុំមិនមានអ្វីទេមានតែម្រាមដៃ10បាទ
ក្រៃលែងណាស់អរគុណទៅបងប្អូនសប្បុរសជនទាំងអស់ព្រមទាំងបងប្អូនដែលជាអ្នកទស្សនាជួយ like ជួយ share ជួយ comment ផ្សព្វផ្សាយនៅដំណឹងនេះឲ្យបានទៅដល់បាទអ្នកដែលបានឃើញនៅជីវិតពិតនិងខ្សែជីវិតដ៏ពិតពិតដែលចុះទៅដោយរាវុធហើយនឹងភេងសុភាពបាទអញ្ចឹងសង្ខេបខ្ញុំបាទ Michael Mock ឬក៏ Mock សំអល់មានប្រមាណប៉ុណ្ណេះបាទក៏សូមបងប្អូនទាំងអស់គ្នាអព្យាស្រ័យនៅរាល់កំហុសឆ្គងបាទអញ្ចឹងខ្ញុំបាទអរគុណក៏សូមជុំរៀបលាបាទ